បងប្អូនក្រោយចប់ការប្រកួតព័រទុយហ្គាល់ជាមួយនឹងកុងហ្គោខ្ញុំអូស Facebook អត់ផុតទេឃើញបងប្អូនយើងជាច្រើនបាទគាត់បញ្ចេញមតិបាទរិះគន់បាទជន់បន្លិចបាទដាក់បន្ទុកបាទដាក់បន្ទោសទៅលើពូដូមែនតើសម្រាប់ការប្រកួតបាទយល់ដឹងហើយថាមុនការប្រកួតរបស់ព័រទុយហ្គាល់ជាមួយកុងហ្គោគឺពីព្រឹកបាទព្រឹកគឺមេស៊ីបាទគឺបពកសអាសង់ទីនបានប្រកួតបាទហើយមេស៊ីបានរកគ្រាប់ទៅដល់3គ្រាប់បាទសុទ្ធបញ្ចូលទីដែលយើងហៅថា hat trick ណា ដែលមនុស្សជាច្រើននៅក្នុងពិភពលោករួមទាំងខ្ញុំផងដែរខ្ញុំថាចាំមើលថាពូដូបាទអាចធ្វើបានដូចមេស៊ីអត់អញ្ចឹងយើងគិតខុសបាទគ្នាអត់ដោយសារយើងចូលចិត្តយកមនុស្សមកប្រៀបធៀបគ្នាទាំងដែលសមត្ថភាពផ្សេងគ្នាវ័យក៏ខុសគ្នាក្រុមក៏ផ្សេងគ្នាដែរអ្នកទាំងគ្នាចាំបានអត់កាលពី2018បើអ្នកគ្រប់ត្រូលពូដូប្រកាសជាដឹងហើយអ្នកស្រឡាញ់កីឡាក៏ដឹងហើយពូដូបានរកគ្រាប់3គ្រាប់ដែរ hat trick បាទរវាងការប្រកួតជាមួយជាមួយនឹងឯកូជុលអេស្ប៉ាញបាទជាមួយក្រុមខ្លាំងសុទ្ធបាទក្រុមខ្លាំងទៀតផងបាទអញ្ចឹងសមត្ថភាពគាត់មិនធម្មតាទេបាទប៉ុន្តែបើយើងប្រៀបធៀបមកឥឡូវអ្វីគាត់ច្រើនណាស់ណាហើយអ្នកទាំងអស់គ្នាមិនក៏បន្ទោសគាត់ម៉េចសួរថាមិនក៏អាកាលហ្នឹងមិនមេស៊ីមិនធ្វើបានដូចគាត់នេះមិនក៏នឹងមិននិយាយណាមិនមេស៊ីធ្វើមិនបានដូចគាត់ដល់ឥឡូវដល់ពេលគាត់ចាស់ទៅហើយដល់ពេលមេស៊ីក៏ខុសគ្នាអ្វីខុសគ្នាឃើញអត់យូរណាស់មិនមេស៊ីធ្វើបានអ្នកនេះចិត្តនិយាយបែបនិយាយបែបរិះគន់និយាយបែបប្រៀបធៀបគ្នាខ្ញុំ fan គ្រប់ត្រូលបដូមែនប៉ុន្តែខ្ញុំមិនដែលប្រៀបធៀបជាមួយមេស៊ីទេស្រឡាញ់គាត់ស្រឡាញ់គាត់មិនដែលយកអ្នកផ្សេងប្រៀបធៀបគាត់ទេណាហើយយើងចប់ការប្រកួតម៉ែហើយទាំងអា fan ទាំងអាអ្នក fan ខាងនោះហើយ fan ខ្លួនឯងនោះទៅបន្ទោសគាត់មែនតើខ្ញុំក្រោយចប់ការប្រកួតខ្ញុំអាណិតគាត់មែនតើឃើញគាត់ដើរចេញពីទីលានទឹកមុខគាត់ស្រស់ពូនរុំព្រោះអីមិត្តរួមក្រុមគាត់គាត់ទុកគាត់ចោលដែរបាទឥឡូវខ្ញុំនិយាយរឿងក្នុងទីលានវិញបាទក្នុងទីលានខ្ញុំជឿជាក់ថាមានមនុស្សជាច្រើនអ្នកដែលស្រែកថាមេស៊ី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 ខ្ញុំជឿចឹងហ្មងហើយសួរថាអារម្មណ៍គាត់ណាប៉ះពាល់អារម្មណ៍គាត់ប៉ុណ្ណាណាដូចគេពងប៊ូលីយើងគាត់ពងកាត់តំអញហើយរកគ្រាប់បានអត់ទេហើយមិត្តរួមក្រុមដូចវាបាក់អញ្ចឹងណាណាវាសម្ពាធណាមួយទៀតគាត់ចាស់ហើយកម្លាំងគាត់ខ្សោយប្រាជ្ញាគាត់ក៏តាមកម្លាំងគាត់ដែរឧទាហរណ៍តែយើងឃើញចាក់ស្ដែងហើយក្នុងការប្រកួតឃើញកុងហ្គោគឺបិទគាត់មែនតើខ្សែការពារបិទគាត់បិទហ្មងទៅហើយយើងឃើញចាក់ស្ដែងយើងមើលទាំងអស់គ្នាបាទរួមទាំងខ្ញុំផងដែរមានបានដីមិនបានពួនណាមើលបាទយើងឃើញគេបិទគាត់បើសិនជាគាត់មានការគិតឲ្យ reflect ជាងហ្នឹងគាត់ថាបើគេបិទគាត់ហើយគាត់បំបែងចំណាប់អារម្មណ៍ឲ្យខ្សែការពារទៅបិទគាត់ឲ្យបានច្រើនឲ្យទុកចន្លោះប្រហោងឲ្យ Bruno បាទប៉ុន្តែគាត់គិតមានដល់ណាបើមកដល់គាត់គាត់ត្រូវតែគាត់ក៏ចង់បានគ្រាប់ដែរហើយគាត់ក៏មិនបានគិតដិតដល់ដល់ថ្នាក់ហ្នឹងដែរដើម្បីបំបែកស្ថានភាពអញ្ចឹងណាបាទប៉ុន្តែខ្ញុំក្នុងនេះខ្ញុំជា fan គាត់ខ្ញុំមិនបន្ទោសគាត់ទេព្រោះវ័យគាត់ក៏ច្រើនដែរគាត់លេងប៉ុណ្ណឹងល្អហើយបាទតាអាពួកយើងក៏ចង់ឃើញគាត់លេងដែរបាទហើយមួយវិញទៀតបងប្អូនបាទខ្ញុំចង់សំណូមពរអ្នកទាំងអស់គ្នានិយាយល្អល្អជូនពរគាត់ទៅកុំរិះគន់គាត់ពេកទោះបីគាត់ស្ដាប់ឮមិនឮប៉ុន្តែអារម្មណ៍គាត់អាចនឹងទទួលបានបាទអញ្ចឹងគាត់ជាមនុស្សម្នាក់ដែលជានិមិត្តរូបរបស់ព័រទុយហ្គាល់ផងហើយក៏ជានិមិត្តរូបរបស់ខ្ញុំដែរដោយសារខ្ញុំស្គាល់ព័រទុយហ្គាល់ស្គាល់បាល់ទាត់តាមរយៈពូដូបាទអញ្ចឹងក្នុងនេះខ្ញុំជា fan ម្នាក់ដែលគ្រប់គ្រងគាត់តាំងពីខ្ញុំស្គាល់បាល់ទាត់មកបាទអញ្ចឹងខ្ញុំជូនពរឲ្យគាត់នៅតែមានកម្លាំងសុខភាពល្អបាទទោះបីគាត់លេងបិណ្ឌកើតកើតមិនកើតជូនពរឲ្យគាត់មានសុខភាពល្អបាទហើយយើងនិយាយល្អៗពីគាត់ទៅដើម្បីឲ្យគាត់ទទួលបានអារម្មណ៍មួយហ្នឹងអញ្ចឹងជាចុងក្រោយអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះអរគុណជំរាបលា។